ក្តៅក្តៅជួនទូហ៊ានត្រៀមទៅដល់300លានដើម្បីយកអ្នកថ្មីមកស្នងតំណែងគ្រីស្ទីណូរ៉ូណាល់ដូបើតាមរបាយការណ៍ចុងក្រោយនៃសារព័ត៌មាន AS បានចុះផ្សាយថាក្លឹបយក្សជួនទូក៏បាននឹងកំពុងតែត្រៀមកញ្ចប់ថវិកាធំរហូតដល់ទៅ300លានអឺរ៉ូនៅក្នុងការសម្លឹងចង់បានខ្សែប្រយុទ្ធឆ្នើមKylian Mbappéរបស់ក្លឹបប៉ារីជាទំហំចំណាយដ៏ច្រើនលើសលប់មួយទៅលើឆន្ទៈចរចានាំយកយុវជនឆ្នើមរបស់បារាំងមកកាន់ទីក្រុងតូរីនឲ្យបាននារដូវក្តៅឆ្នាំ2020ត្បិតនៅស៊េរីអេគ្មានក្លឹបណាក្រៅពីសេះបង្កងលើកពានរយៈពេល8ឆ្នាំចុងក្រោយតែក្រឡេកទៅមើលនៅឆាមពីនលីកវិញក្រុមមួយនេះគឺខកខានយូរណាស់មកហើយដែលមើលឃើញពីសក្តានុពលអាយុរបស់គ្រីស្ទីណូរ៉ូណាល់ដូក៏កាន់តែជ្រេទៅមុខបន្ថែមទៀតនោះជម្រើសនៃការនាំយកកីឡាករអឹមបាប៉េរយៈពេលយូរគឺជាមធ្យោបាយមួយគត់ដែលអាចស្រង់ជូវិនទូសឲ្យផុតពីកង្វល់នៅឆាមពីនលីកបានយើងនឹងរងចាំមើលតើកញ្ចប់ថវិកាក្រោយបិទបញ្ចប់នៅរដូវកាលឆ្នាំ2019-2020អនាគតរបស់កីឡាករឆ្នើមអឹមបាប៉េជាមួយនឹងក្លឹបសេដ្ឋីបារាំងនឹងប្រែក្លាយទៅជាយ៉ាងណាគួររំលឹកផងដែរថាការពីរដូវក្តៅកីឡាកររូបនេះក៏បានជួយឲ្យមាន់កកបារាំងឈ្នះពានរង្វាន់ World Cup ផងដែរជម្រើស11អ្នកល្អបំផុតប្រចាំសប្តាហ៍សម្រាប់ជុំទី3នៅវគ្គចែកពូល UEFA Champions League តារាឆ្នើម Raheem Sterling របស់ Manchester City និងខ្សែប្រយុទ្ធ Kylian Mbappé របស់ Paris គឺមានឈ្មោះនៅក្នុងជម្រើស11អ្នកល្អបំផុតប្រចាំសប្តាហ៍នៅ Champions League នៅវគ្គចែកពូលជុំទី3បន្ទាប់ពីពួកគេរកបាន Hat-trick សម្រាប់ក្រុមរៀងៗខ្លួនStirling បានជួយឲ្យ Manchester City បំបាក់ក្រុមជើងខ្លាំងអ៊ីតាលីគឺ Atalanta ដោយលទ្ធផល5-1ដោយរូបគេរកបាន3គ្រាប់នៅក្នុងតង់ទី2ហើយបានជួយបញ្ជូនបាល់ឲ្យមិត្តរួមក្រុម Sergio Aguero សុទ្ធបាន1គ្រាប់ថែមទៀតផងចំណែកឯខ្សែប្រយុទ្ធបារាំង Kylian Mbappé ក៏បានផ្លាស់ប្ដូរការប្រកួតរបស់ PSG ដែលបាននាំមុខក្រុមម្ចាស់ផ្ទះក្លឹបប្រាក់1-0នៅតង់ទី1ដោយរូបគេរកបាន2គ្រាប់ទី2ក្រោយប្ដូរចូលបានត្រឹមតែ9នាទីមុនពេលដែលបញ្ជូនបាល់ឲ្យកីឡាករអ៊ីកាឌីសុទ្ធបញ្ចូលថែម1គ្រាប់ទៀតហើយកីឡាករវ័យ20ឆ្នាំរូបនេះក៏រកបាន2គ្រាប់បន្ថែមទៀតបង្ក្រប់ Hat-trick នៅធានាជ័យជំនះហើយជួយឲ្យ PSG បន្តឈរនៅកំពូលតារាង Pool A នៅ UEFA Champions League ព្រមទាំងមានគម្លាត5ពិន្ទុពីក្រុមលេខ2គឺ Real Madrid ដែលឡែកមិត្តរួមក្រុមយក្សបារាំងកីឡាករ Angel Di Mariaក៏មានឈ្មោះនៅក្នុងជម្រើស11នាក់នេះផងដែរបន្ទាប់ពីរូបគេបានបញ្ជូនបាល់ឲ្យមិត្តរួមក្រុមសុទ្ធបញ្ចូលទីបាន3លើកផងដែរជម្រើស11នាក់ដែលល្អបំផុតនៅ Champions League ប្រចាំរដូវកាលនេះមានដូចជាអ្នកចាំទី Palos របស់ Tottenham Hotspur ខ្សែការពារគឺមានកីឡាករ Lemar របស់ RB Leipzig កីឡាករ Yaroslav របស់ Zenitនិងកីឡាករ Stefan
របស់ Inter Milan ខ្សែបម្រើមានកីឡាករ Angel Di Maria របស់ PSG មាន Heung-min របស់ Tottenham Hotspur មាន Chamberlain របស់ Liverpool មាន Raheem Sterling របស់ Manchester City និងកីឡាករ Eric Lamela របស់ Tottenham Hotspurចំពោះឯខ្សែប្រយុទ្ធវិញគឺមានកីឡាករ Martin របស់ Napoli និង Kylian Mbappe របស់ PSG វីដេអូនេះឧបត្ថម្ភដោយ 7fansevent.com ជា website ដែលមានកីឡាកាស៊ីណូបាញ់ត្រី slot និងហ្គេមផ្សេងៗជាច្រើនរយមកទៀតដើម្បីចុះឈ្មោះជាមួយនឹង website សូមចូលទៅកាន់ 7fansevent.com ឬក៏ទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ0977788243ឬមួយខ្សែទៀត0888721500អម្បាពេគ្មានសង្ឃឹមឈ្នះពានមួយនេះទេបើបន្តលេងឲ្យក្រុមដែលធ្លាក់ត្រឹមវគ្គ16ក្រុមនៅ UEFA Champions League Kylian Mbappé មិនអាចឈ្នះពានរង្វាន់ Ballon d'Or បាននោះទេប្រសិនណាបើរូបគេនៅលេងឲ្យក្លឹប Parisនេះបើតាមសម្ដីការលើកឡើងរបស់អតីតខ្សែប្រយុទ្ធ Liverpool គឺកីឡាករ Hadji កីឡាករវ័យ20ឆ្នាំរូបនេះក៏បានឈរនៅលេខរៀងទី4នៅក្នុងចំណោមបេក្ខភាពប្រជែងពានរង្វាន់ Ballon d'Or កាលពីឆ្នាំ2018បន្ទាប់ពីបានជួយក្រុមជម្រើសជាតិបារាំងឈ្នះពានរង្វាន់ World Cup នៅឯប្រទេសរុស្ស៊ីហើយខ្សែប្រយុទ្ធរូបនេះបានឈរនៅកំពូលនៃអ្នករកគ្រាប់បាល់បានច្រើនបំផុតកាលពីរដូវកាលមុនគឺនៅលីកអងដែលរកបាន33គ្រាប់ប៉ុន្តែអតីតខ្សែប្រយុទ្ធនៅនេសហ្គាល់លោកដុសបានយកឃើញថាការប្រកួតនៅលីកធំៗក្រៅពីលីកបារាំងគឺទៅតែមានតម្លៃសម្រាប់កីឡាករដើម្បីអាចឈ្នះពានរង្វាន់ Ballon d'Or បានលោកក៏បាននិយាយបន្ថែមទៀតថាអ្នកដឹងថាដើម្បីអាចឈ្នះពានរង្វាន់ Ballon d'Or បានអ្នកត្រូវតែចាក់ចេញពីក្លឹបបារាំងកីឡាករតែម្នាក់គត់ដែលបានឈ្នះពានរង្វាន់នៅលីកអងគឺកីឡាករ Papin ហើយគាត់ក៏បានលេងឲ្យក្រុម Marseille ដែលឈានមកដល់វគ្គផ្ដាច់ព្រ័ត្រនៅ Champions League កាលគ្រាណូអ្នកអាចបរាជ័យនៅក្នុងវគ្គផ្ដាច់ព្រ័ត្រហើយអ្នកអាចឈ្នះបានពានរង្វាន់ Ballon d'Orប៉ុន្តែអ្នកមិនអាចធ្វើវាបាននោះទេប្រសិនបើអ្នកធ្លាក់ចេញត្រឹមវគ្គ16ក្រុមចុងក្រោយហើយបុរសវ័យ38ឆ្នាំរូបនេះបានបន្ថែមទៀតថាគេអាចឈ្នះពានរង្វាន់ Ballon d'Or បានយ៉ាងហោចណាស់5ដងព្រោះគេនៅក្មេងហើយមានទេពកោសល្យខ្ពស់ប៉ុន្តែគេត្រូវទៅក្លឹបកំពូលណាមួយផ្សេងទៀតមកមើលការសុទ្ធបាល់ free kick ដ៏អស្ចារ្យពីក្របពីកីឡាករថ្លៃបំផុតរបស់ Arsenal នៅក្នុងការប្រកួត Europa League កីឡាករដែលមានតម្លៃកំណត់ត្រាថ្លៃបំផុតរបស់ក្រុម Arsenal គឺកីឡាករ Nicolas Pepe បានបដូរចូលពីកៅអីបំរុងហើយរកបានក្របបាល់ដោយសុទ្ធបាល់ free kick ពីក្របហើយជួយឲ្យក្រុមរបស់ខ្លួនវាយបកយកឈ្នះទៅលើក្រុម Victoria ជួយក្រុមដែលដឹកនាំដោយលោកគ្រូបង្វឹកជូណៃអេមរីទទួលបានជ័យជំនះ3-2បន្ទាប់ពីបរាជ័យដែលមិននឹកស្មានដល់របស់ក្រុម Sheffield United កាលពីយប់ថ្ងៃច័ន្ទកន្លងទៅកីឡាករនៅតំបន់ការពាររបស់ក្រុមកំភ្លើងធំគឺនៅតែបង្ហាញទម្រង់លេងមិនបានល្អដដែល
ដោយបានអនុញ្ញាតឲ្យក្រុម Victorious ដែលមិនអាចរកគ្រាប់បាល់បានសម្រាប់ពីប្រកួតដំបូងបានទម្លុះសំណាញ់ទីក្រុមម្ចាស់ផ្ទះនៅឯទឹកដីរបស់ Arsenal ដោយធ្វើបានដោយអតីតកីឡាករ Tottenham Hotspur គឺកីឡាករ Marcus Ivart ទោះបីជាយ៉ាងណាក្តីកីឡាករវ័យក្មេងសញ្ជាតិប្រេស៊ីលគឺកីឡាករ Matheus បានរកគ្រាប់បាល់ទី5នៅក្នុងចំណោម3ប្រកួតដែលរូបគេជាប់ជាជម្រើសដំបូងសម្រាប់ Arsenal តាមស្មើមួយទៅនឹងមួយប៉ុន្តែកីឡាករ Bruno បានរកគ្រាប់បាល់សម្រាប់ក្រុមឈៀវនាំមុខសារជាថ្មីនៅនាទីទី36នៃការប្រកួតក្រុមម្ចាស់ផ្ទះបានវាយបកតាមស្មើមកវិញនៅ10នាទីចុងក្រោយនៃការប្រកួតគឺក្រោយពេលដែលកីឡាករ Pepe គឺត្រូវបានបដូរចូលហើយទទួលបានឱកាសនៅក្នុងការសុទ្ធបាល់ Free Kick ដោយបានជោគជ័យហើយនៅក្នុងនាទីទី90កីឡាករដែលមានតម្លៃខ្លួនថ្លៃបំផុតប្រចាំក្លឹបកំភ្លើងធំរូបនេះមិនបានធ្វើឲ្យអ្នកគាំទ្រខកចិត្តនោះទេដោយរូបគេបានសុទ្ធបាល់ Free Kick បញ្ចូលទីជាលើកទី2ចម្ងាយ22ម៉ែត្រជួយឲ្យក្រុមរកបាន3ពិន្ទុដោយឡែកក្រុម Manchester United វិញក៏បានបញ្ចប់នៅកំណត់ត្រាមិនទទួលជ័យជំនះ11ប្រកួតជាប់គ្នារបស់ពួកគេបន្ទាប់ពីខ្សែប្រយុទ្ធកីឡាករ Marcel បានសុទ្ធបាល់ពេលនឹងទីបានសម្រេចដើម្បីធានាជ័យជំនះដល់លំបាក1ទៅនឹង0នៅក្នុងជំនួបទល់ជាមួយនឹងក្រុម Partizan កីឡាករ Jesse Lingard និងអតីតកីឡាករ Ranger ក៏បានសុទ្ធប៉ះនឹងរបាទេនៅអំឡុងការប្រកួតនៅតង់ទី1មុនពេលដែលកីឡាករ Marcel បានសុទ្ធបាល់ពេលនឹងទីបានសម្រេចបន្ទាប់ពីការសាងកំហុសនៅតំបន់គ្រោះថ្នាក់ទៅលើកីឡាករ Brandon Williams ដោយសារតែការបង្ហាញទម្រង់លេងយ៉ាងល្អរបស់កីឡាករវ័យ19ឆ្នាំគឺកីឡាករ Williams បានជួយឲ្យរូបគេទទួលបានឱកាសនៅក្នុងការបង្ហាញខ្លួនក្នុងជម្រើសដំបូងជាលើកទី2សម្រាប់ឈុតធំរបស់ Manchester Unitedដែលជួយឲ្យក្រុមដែលដឹកនាំដោយលោកគ្រូបង្វឹកអូឡេកូណាសូឃ្យាទទួលបាន3ពិន្ទុនៅក្នុងទឹកដីរបស់គេ